សេអ្នកនេះមកស្តង់ការ៉ូ PC Game ថ្ងៃនេះខ្ញុំមកដល់ណេបថ្មីមួយដែលទិញតបាល់គឺជាណេបរបស់ពូម៉ាមួយទៀតហើយថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកនេះនៅណេបថ្មីមួយនេះគឺជាណេបកាប់តែម្ដងឈ្មោះមួយឈ្មោះ God of Cyber God of Cyber នេះគឺជាណេប God of Cyber កាប់តែម្ដងដែលមានទីតាំងស្ថិតនៅជិតសាដេប៉ូនៅម្ដុំផ្លូវកម្ពុជាក្រមយ៉ាអ្នកដែលនេះដើររត់ទៅបាទនេះអាចរកបាននៅទីតាំងនៅក្នុង Google Map អ្នកថាចូល Google Map វាយថា God of Cyber កុំវាយ God of PC Game ណាតែវាយ God of PC Game អត់ឃើញខ្ញុំទេ God of Cyber នេះគឺជាណេបដែលទឹកតបើជាណេប God of Cyber បាទមែនណេបរបស់ខ្ញុំទេណេបរបស់ពូម៉ាណា God of Cyber បើខ្ញុំបើកទីខ្ញុំដាក់ឈ្មោះ Cyber of God បើដាក់ហើយដាក់ Mario Savannah ទេមកទៅអញ្ចឹងល្បីហ្មងអូខេនេះគឺជាណេបខ្សែ God of Cyber ដែលទឹកតបើថ្មីបាទហើយមានកន្លែងទីតាំងដាក់ទៅម៉ូតូធំទៅនេះហើយមានកន្លែងមានអាជីមិនត្រឹមទៅយើងចូលទៅមើលបន្ទប់របស់គាត់ទាំងអស់គ្នាទៅបាទអ្នកដែលលេងហ្គេមចូលចិត្តអ្នកថាយើងមកលេងហ្គេមស្ងប់ស្ងាត់ដាច់យប់ឬក៏នាំមិត្តភក្តិជាក្រុមជាធីមចង់មកប្រកួតគ្នាលេងយើងអាចមកដល់នឹងបាននេះគឺជាបន្ទប់នៅខាងជាន់ឡើងទៅនេះគឺជាបន្ទប់ VIP ក៏តាមដងអ្នកថាជាមួយនឹងអេក្រង់កោងហើយនឹងក៏អីដែលស្រួលអង្គុយតោះយើងចូលមើលបន្ទប់ VIP មកនេះបើមូនីទ័របើប្រភេទមូនីទ័រកោហើយកាសហ្នឹងក៏ស្ដាប់គាត់បានដែរកាសនេះគាត់បានណែអូខតបានហើយនេះជាបន្ទប់ VIP ឥឡូវយើងទៅមើលនៅបន្ទប់មួយទៀតបន្ទប់ធម្មតាក្តីសោកបងអ្នកលេងហ្គេមកោតតែម្ដងតាយើងមិនតដាក់ទៅទៀតនេះគឺជា Net Cyber of God អាច្រឡំ God of Cyber នេះគឺជាបន្ទប់រូបនេះបន្ទប់ធម្មតាឯងមករកដាក់បាយគេទៅពីឈូមីទៅពីមកអឺអពុករៀបចំបន្ថែមទៀតនេះគឺជាបន្ទប់ធម្មតាក៏តែម្ដងនៅទីនេះគឺដូចតែគេលើដែរដែរតម្លៃមានន័យថាបើចិនយើងដាក់10000គឺថែម10000ហើយបើយើងដាក់20000ថែម20000ដាក់1000ថែម1000ហើយបើ20000ថែម20000គឺមានថែមជូនភេសជ្ជៈនេះនៅទីនេះក៏តែម្ដងនេះថែមកំប៉ុង20000ដែរចឹងអ្នកគ្នាមកលេងនឹងតែម្ដងមកនេះក៏តែម្ដងកុំព្យូទ័រនេះខ្ញុំបានតេស្តហើយខ្ញុំតាមខ្លាំងខ្លាំងសៀវយូគូខអាយ7 RAM 8GB ជីត1050 GB 4G កប់តែម្ដងហើយ monitor ធំច្បាស់ស្រួលមើលដែរហើយក៏អីស្រួលដែរឡូយដល់នេះកំពុងលេងអេស្បីអូនទីព្រៃអាចលើយកប់តែម្ដងអូខេ complete the God of Cyber net ដែលទំនបើកនៅម្ដុំស្ទមុខដល់សោរ PC game
នេះគឺជា net ទៅទៅទេយើងបន្តការរៀបសិនរាល់ថ្ងៃតម្លៃបាន65ដុល្លារសម្រាប់លេង game ហើយនឹងយើងបន្តរៀបសិន render ប្លង់ធំធំ copy game 2500ឈូ window 12000 ដុល្លារអរគុណដែលបានគាំទ្រខ្ញុំអូកុំភ្លេចបើសិនជាចង់លក់ laptop ចាស់ចាស់ខ្ញុំទិញថ្មីក៏ទិញចាស់ក៏ទិញដែរអរគុណដែលបានគាំទ្រខ្ញុំពីបានស្តង់បរោ PC កោបតាមដល់ Cybernet ហើយយ៉ា